មនុស្សយើងសពថ្ងៃនេះយើងទៅអត់ល្អបងទៅអត់ល្អហ្នឹងទៅរបៀបម៉េចញាតិញោមដើរចេញពីសេចក្តីក្រោតខឹងសេចក្តីចណែនហើយថ្ងៃណាមួយញាតិញោមនៅតែត្រឡប់មកក្រោតខឹងនៅតែចណែនធម្មតាញាតិញោមដើរចេញអំពីការស្រឡាញ់ជាប់ជាពាក់ទ្រព្យសម្បត្តិហើយលើកក្រោយញាតិញោមនៅតែត្រឡប់មកស្រឡាញ់ជាប់ជាពាក់វិញទេមនុស្សយើងសពថ្ងៃហ្នឹងគឺដើរចេញពីអកុសលហើយត្រឡប់មករកអកុសលដើរចេញហើយត្រឡប់មកទៀតតែសម្រាប់ព្រះសម្មាសម្ពុទ្ធការដើរចេញរបស់ព្រះអង្គហ្នឹងការយាងទៅរបស់ព្រះអង្គហ្នឹងគឺយាងទៅដល់ល្អយាងទៅដល់ប្រសើរដែលព្រះអង្គយាងចេញចាកកិលេសហើយព្រះអង្គអត់ដែរត្រឡប់មករកកិលេសដោយពួកយើងទៀតទេសូមនមស្ការព្រះថេរានុថេរៈគ្រប់ព្រះអង្គចម្រើនពរញាតិញោមទាំងអស់គ្នាថ្ងៃនេះធម្មភាពលើកគុណរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គព្រះនាមថាសុគតោមែនទែនទៅថ្ងៃមុនក៏អាត្មាភាពបានចូលរួមគុណថាសុគតោនឹងផងដែរតែថ្ងៃនេះនឹងនិយាយមួយចំណុចបន្ថែមទៀតទៅលើគុណថាសុគតោនឹងផងចិត្តយំនៅពេលដែលឃើញព្រះសម្មាសម្ពុទ្ធយើងទៅថ្វាយគុំព្រះអង្គមិនថាជាលៀនបច្ចេកដីឬក៏ថាទៅថ្វាយគុំព្រះអង្គនៅពោធិព្រឹកញាតិញោមត្រូវតែរលឹកក្នុងចិត្តឲ្យឃើញគុណព្រះអង្គឲ្យបានមែនតើណាក៏មិនមែនត្រឹមតែយើងបត់ជើងថ្វាយគុំពោតនឹងឈ្មោះថាជាការរលឹកដល់គុណព្រះអង្គឯងតតែញាតិញោមមានបញ្ញាសម្លឹងឲ្យឃើញគុណព្រះអង្គហើយបញ្ញាសម្លឹងឲ្យឃើញគុណព្រះអង្គនឹងឃើញរបៀបម៉េចស្មារតីលើថ្ងៃនេះគឺគុណសុគតោញាតិញោមត្រូវតែសម្លឹងឲ្យឃើញថាព្រះសម្មាសម្ពុទ្ធដែលព្រះអង្គប្រណិមថាសុគតោនឹងគឺព្រះអង្គយាងទៅដោយប្រប័យចឹងណាបងយាងទៅដោយប្រប័យនៅក្នុងទីនេះមានន័យថាម៉េចយើងត្រូវតែយល់ក្នុងពាក្យថាយាងទៅដោយប្រប័យនឹងទៅទៀតយាងទៅដោយប្រប័យលោកពន្យល់ថាជាការយាងទៅចោលកិលេសហើយមិនត្រឡប់មករកកិលេសវិញទេព្រះអង្គយាងចោលកិលេសហើយព្រះអង្គមិនបកត្រឡប់មករកកិលេសអកុសលវិញទេញាតិញោមពេលដែលសម្លឹងឃើញគុណបែបហ្នឹងហើយយើងជ្រះថ្លាទៅលើព្រះសម្មាសម្ពុទ្ធនឹងជាការជ្រះថ្លាដោយត្រឹមត្រូវញាតិញោមអត់ទាន់ឃើញគុណព្រះអង្គទេយើងប្រៀបធៀបទៅលើមនុស្សយើងសពថ្ងៃមនុស្សយើងសពថ្ងៃនេះយើងទៅអត់ល្អបងទៅអត់ល្អហ្នឹងទៅរបៀបម៉េចញាតិញោមដើរចេញពីសេចក្តីក្រោតខឹងសេចក្តីចណែនហើយថ្ងៃណាមួយញាតិញោមនៅតែត្រឡប់មកក្រោតខឹងនៅតែចណែនធម្មតាញាតិញោមដើរចេញអំពីការស្រឡាញ់ជាប់ជាពាក់ទ្រព្យសម្បត្តិហើយលើកក្រោយញាតិញោមនៅតែត្រឡប់មកស្រឡាញ់ជាប់ជាពាក់វិញទេញាតិញោមដើរចេញអំពីការវង្វេងដោយមោហៈអវិជ្ជាហើយថ្ងៃក្រោយត្រឡប់មករកមោហៈអវិជ្ជាវិញញាតិញោមដើរចេញពីសេចក្តីសង្ស័យដើរចេញអំពីការខឹងក្រោតអកុសលណាមួយក៏ដោយមនុស្សយើងសពថ្ងៃហ្នឹងគឺដើរចេញពីអកុសលហើយត្រឡប់មករកអកុសលដើរចេញហើយត្រឡប់មកទៀតតែសម្រាប់ព្រះសម្មាសម្ពុទ្ធការដើរចេញរបស់ព្រះអង្គហ្នឹងការយាងទៅរបស់ព្រះអង្គហ្នឹងគឺយាងទៅដល់ល្អយាងទៅដល់ប្រសើរដែលព្រះអង្គយាងចេញចាកកិលេសហើយព្រះអង្គអត់ដែរត្រឡប់មករកកិលេសដោយពួកយើងទៀតទេ
ព្រះអង្គយាងចេញចាកលោភៈព្រះអង្គឈប់លោភៈព្រះអង្គយាងចេញចាកទោសៈសេចក្តីខឹងក្រោធព្រះអង្គឈប់ខឹងក្រោធព្រះអង្គយាងចេញចាកការចំណែនការកំណាញ់គឺព្រះអង្គយាងចេញហើយគឺព្រះអង្គចេញផុតចន្លោះតែម្ដងព្រះអង្គឈប់កាត់ចំណែនឈប់កំណាញ់អីទាំងអស់អកុសលណានិមួយដែលព្រះអង្គធ្វើដំណើរចេញហើយព្រះអង្គឈប់ត្រឡប់មករកអកុសលនឹងវិញទាំងអស់អាយយើងមើលសពថ្ងៃនេះលោកយើងកំពុងតែចបោកចបល់កំពុងតែខ្វល់ច្រើននឹងដោយសារមនុស្សយើងនឹងមានចំណែននៅក្នុងខ្លួនមានការកំណាញ់ក្នុងខ្លួនមានសេចក្តីខឹងក្រោធមានលោភៈជាប់ជាពាក់ចង់បានចំណែនឈ្នេះរឿងរ៉ាវច្រើនមែនទេតែសម្រាប់ព្រះសម្មាសម្ពុទ្ធព្រះអង្គអត់ដូចសត្វលោកយើងនឹងទេប៉ុព្រះអង្គធ្វើដំណើរទៅយាងទៅដោយល្អយាងចេញចាក់កិលេសទាំងអស់នឹងហើយព្រះអង្គឈប់ត្រឡប់មករកកិលេសនឹងហើយតែសុថាព្រះអង្គយាងទៅបានដោយម្ដេចយើងនិយាយយាងទៅនេះនិយាយដោយភាសាមួយទៅដូចធ្វើដំណើរអញ្ចឹងការពិតទៅមិនមានអ្វីក្រៅអំពីការអប់រំចិត្តហ្នឹងទេបងការចម្រើនសតបដ្ឋានការចម្រើនវិបស្សនានៅក្នុងខណៈដែលព្រះអង្គត្រាស់ដឹងធម៌ក្នុងខណៈដែលព្រះអង្គសម្រេចសោតាបត្តិមគ្គព្រះអង្គលះកលេសមួយកម្រិតក្នុងខណៈដែលព្រះអង្គសម្រេចសកតាគាមិមគ្គព្រះអង្គលះកម្រិតកលេសមួយប្រភេទទៀតទៅនៅពេលដែលព្រះអង្គសម្រេចដល់អាណាគាមិមគ្គហើយព្រះអង្គលះក៏រាប់លះកិលេសបានមួយកម្រិតទៀតលើក្រោយហ្នឹងគឺអរហត្តមគ្គដែលជាមគ្គដ៏ប្រសើរខ្ពង់ខ្ពស់ហ្នឹងដែលថាព្រះអង្គលះកិលេសគ្រប់ប្រភេទទាំងអស់ហើយចិត្តសន្តានព្រះអង្គបរិសុទ្ធស្អាតតែម្ដងប៉ុះអត់មានសៅមកដូចលោកយើងទៀតទេអញ្ចឹងបានយើងសម្លឹងពេញចិត្តទៅក្នុងព្រះអង្គយកព្រះអង្គជាគំរូយកព្រះអង្គជាទីពឹងយកព្រះអង្គជាទីរលឹកហើយពោសរសើរគុណព្រះអង្គដោយចេញពីចិត្តថាព្រះអង្គពលាមថាសុគតោព្រោះព្រះអង្គយាងទៅដោយល្អពិតមែនព្រោះព្រះអង្គយាងទៅចោលកិលេសហើយព្រះអង្គអត់ត្រឡប់មករកកិលេសទេព្រោះព្រះអង្គយាងទៅចោលលោភៈហើយអត់មករកលោភៈទេព្រះអង្គយាងទៅចោលទោសៈការខឹងក្រោធព្រះអង្គឈប់ខឹងក្រោធហើយព្រះអង្គយាងទៅចោលមោហៈអវិជ្ជាព្រះអង្គមិនត្រឡប់មករកមោហៈអវិជ្ជាទេព្រោះហេតុនោះហើយទើបយើងជ្រះថ្លារលឹកនឹកគុណដល់ព្រះអង្គព្រះនាមថាសុគតោព្រះអង្គយាងទៅដោយល្អសូមអនុមោទនា